ប្រទេសបេឡារុស្សបានបញ្ជាឲ្យកងទ័ពរបស់ខ្លួនទាំងអស់ធ្វើតេស្តសម្រាប់ការត្រៀមប្រយុទ្ធហើយស្វាគមន៍ប្រិយមិត្តវិលមកវិញតាមនីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ជាជួយឬក៏ Subscribe ម្នាក់មួយផង ដើម្បីទទួលបាននូវបរិមានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដីប្រទេសបេឡារុស្សបានបញ្ជាឲ្យកងទ័ពរបស់ខ្លួនទាំងអស់ធ្វើតេស្តសម្រាប់ការត្រីមខ្លួនប្រយុទ្ធចំពេលមានសេចក្តីរីកកាលថាទាហានរុស្ស៊ីជាច្រើនត្រូវបានបញ្ជូនចូលទៅក្នុងប្រទេសមួយនេះបន្ទាប់ពីមេដឹកនាំកម្ពុលលោកអាឡិចសាន់ឌឺលូកាសសិនកូបានប្រកាសថាគាត់នឹងដាក់ពង្រាយកងកម្លាំងកិច្ចការយោធា រូមគ្នាជាមួយនឹងទីក្រុងមូស្គូការធ្វើតេស្តត្រៀមខ្លួនប្រយុទ្ធដែលបញ្ជាឡើងដោយលោកលូកាសសែនកូត្រូវបានប្រកាសគណៈប្រធានសេវាកម្មសម្ងាត់របស់គាត់បាននិយាយថា ꦏ រំពឹងថានឹងឃើញចំណុចរបត់មួយក្នុងការលុកលុយរបស់លូវឡាដ៏មានពូទីននៅប៉ុន្មានខែខាងមុខនេះទីភ្នាក់ងារសារព័ត៌មានរដ្ឋបេឡារុស្សបាល់តា បានធ្វើសេចក្តីរាយការណ៍កាលពីថ្ងៃអង្គារទី11ខែតុលាថាក្រមព្រះសាស្រន្តិសុខនៃសាធារណរដ្ឋបេឡារុស្សបានចាប់ផ្តើមធ្វើតេស្តកងកម្លាំងប្រដាប់អាវុធនៃប្រទេសបេឡារុស្សស្របតាមការណែនាំរបស់ប្រមុខរដ្ឋហើយយោងតាមទីភ្នាក់ងារនេះការធ្វើតេស្តមានលក្ខណៈទូលំទូលាយនិងគ្របដណ្តប់លើបញ្ហាសំខាន់សំខាន់ៗតភ្ជាប់ទៅនឹងការត្រៀមខ្លួនរបស់អង្គភាពកងទ័ព សម្រាប់បំពេញបេសកកម្មរបស់ពួកគីអង្គភាពនានានឹងត្រូវអនុវត្តសម្យុទ្ធដើការបួនសម្យុទ្ធដាក់ពង្រាយនឹងបេសកកម្មដោះមណ្ឌលការប្រយុទ្ធជាដាំការដាក់ពង្រាយនេះបានបង្កើនភាពខ្លាយថាទាហានបេឡារុស្សអាចចូលរួមជាមួយនឹងកងកម្លាំងរុស្ស៊ីនៅក្នុងបេសកកម្មតស៊ូរបស់ពួកគីដើម្បីដណ្ដើមកាន់កាប់ទឹកដីនៅភ ieck ខាងកើតប្រទេសអ៊ុយក្រែន បាទទោះបីជាយ៉ាងណាក៏ដោយរដ្ឋាភិបាលទីក្រុងមីនបាននិយាយការពីថ្ងៃអង្គារថាកងកម្លាំងបេឡារុស្សដែលដាក់ពង្រាយជាមួយនឹងកងកម្លាំងរុស្ស៊ីគឺជាក្រុមការងារពីសុតសាដជាមួយគោលបំណងការការពារព្រំដែននៃអតីតសាធារណរដ្ឋសូវៀតដែលចងសម្ព័ន្ធភាពជិតស្និតជាមួយនឹងរុស្ស៊ីយោងប្រភពពី Dellimel ដូច្នេះប្រិយមិត្តទាំងអស់គ្នា Belarus ន Be ឹងគ yes. ឺប្រក so, <that> ាសរួបរមកងទ័ពពីរប្រទេស Belarus រុស្ស៊ីនៅព្រមឹកដើម្បីបើកការវាប្រហារលើទឹកដីអ៊ុយក្រែននិងទប់ប្រទេសចំនួន3នៅព្រមដែនភៀកខាងលិចរបស់ខ្លួនអញ្ចឹង Belarus គឺដែលប្រមូលផ្តុំកងទ័ពសហការជាមួយរុស្ស៊ីទប់នៅព្រមដែនភៀកខាងកើតរបស់ខ្លួននិងទប់នៅព្រមដែនភៀកខាងលិចដើម្បីទប់ នេះជ <ska du> ាមួយនឹងប្រទេស NATO ចំនួន3បាទប្រទេស NATO ចំនួន3អញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងបានតំណឹងអាចថាបតព័រមៀនប្រិយមិត្តចូលរូមបាទបញ្ជាក់មតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅឥឡូវនោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែហ្វៃទុចជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា